គណៈសមអរគុណទីនគណៈសមនមស្ការថ្វាយបង្គំលោកចៅគ្រូអឺគណៈមាន3សំណួរបន្តែមួយសំណួរអឺប្រហែលជាអឺលោកចៅអាចឆ្លើយតាមក្រោយវាសាក្រោយមេរៀនអញ្ចឹងអឺសំណួរទី1គណៈអាពោះទៅម្សិលមិញបន្តិចអឺគណៈមានរឿងចាក់ស្ដាយមួយអាចប្រហែលគណៈអនទេជំនេះអឺតើចាំអ្នកអឺគាត់រស់ទីទៅពេលហ្នឹងគាត់អឺគាត់មានសាមីហើយហើយគាត់អឺគាត់អត់ប្រាប់ទេណាអត់ប្រាប់ទៅតែកណ្ដាលហ្នឹងតែគាត់នៅអនឡាញអញ្ចឹងទៅទៅទៀតទៅនិយាយហើយអឺអូនេះនឹងជាលក្ខណៈឲ្យលុយអញ្ចឹងគឺគាត់គាត់ហ្នឹងមានប្រពន្ធហើយគាត់ប្រព្រឹត្តខុសហ្នឹងជាមួយនឹងស្ត្រីដែលគាត់គិតថាមូលបងកណ្ដាលគឺថាអត់អត់អាចអានឹងវាសាជាស្ត្រីទៅជីវិតអន្តរក្រមកក៏នឹងថាអឺមានមានសាមីប៉ុន្តែដូចតែគឺអរស៊ីអញ្ចឹងអញ្ចឹងកណាសំសួរថាតើប្រកបជាមួយស្ត្រីដែរយើងយ៉ាងដូចអរស៊ីអញ្ចឹងអានឹងខាងប្រុសនោះក៏ចង់មានអត់អានេះជាការពិតខាងប្រុសនោះក៏ហើយជាមួយព្រោះដោយសារអឺក៏មានប្រពន្ធហើយក៏ទៅអញ្ចឹងវិញអឺអានឹងសំលួរមួយក៏ត្រូវមានវិញហើយអឺសំលួរទី2អឺអ្នកឃើញលោកចាស់គ្រូបានបង្ហាញមុនហ្នឹងអំពីទុបនៃសូរ៉ាហ្នឹងអឺដូចជាក្នុងហ្នឹងអត់អត់ឃើញលោកចាស់គ្រូបានអឺលើកពីថាសូរ៉ាហ្នឹងមានទុបដ៏ឈួតណាអឺកណាស្ដាប់ច្រឡំឬក៏យ៉ាងណាលោកចាស់គ្រូថោកស្ដាប់អឺលោកគ្រូអភិយនឹងនិយាយថាមួយណាដែលលោកពោលថាទុបនៃសូរ៉ាហ្នឹងអាចធ្វើឲ្យឈួតផងដែរកើតមកជាតិណាណាអញ្ចឹងមានរឿងទាំងទីទូទៅគឺ loss ដែរអញ្ចឹងអានចូលទៅហ្នឹងណាកណាដឹងថាតើហ្នឹងកណាស្អប់ច្រឡំឬក៏អឺមានមានក្នុងបិណ្ឌណាលោកចាស់គ្រូដាក់ក្នុងពុកសារាគាត់លោកចាស់គ្រូមានការការពារចំណុចតែអត់អត់អត់រកថាទូស្គួតមួយទេហើយកណាសួរសំណួរទី3តើក្នុងនឹងប្រើមេរៀនទេអ្នកហ្នឹងខាងម៉ោង8កន្លះតាមលោកចាស់ឆ្លើយកណាហ្នឹងអឺតើក្នុងអបអសសាលោកចាស់គ្រូអឺកណាឆ្ងល់ថាក្នុងករណីថាថ្ងៃថ្ងៃហ្នឹងមិនមានថ្ងៃបោសសុទ្ធសាទេប៉ុន្តែប្រសិនបើអឺគោរពអង្គសិក្ខាបទទាំង8ហ្នឹងដូចថ្ងៃបោសសុទ្ធដែរនិយាយទៅទាំងចំណុចទី1ដល់ទី8ហ្នឹងគឺរក្សាថ្ងៃបោសសុទ្ធមិនរក្សាអញ្ចឹងក៏ប៉ុន្តែគណៈថារក្សាក្នុងថ្ងៃមិនមែនបោសសុទ្ធគណៈហ្នឹងថាវាអត់ឡើងចូលបោសសុទ្ធទេប៉ុន្តែគណៈចង់សួរថាតើអានិសងដែលបានហ្នឹងដូចគ្នាឬក៏មិនដូចគ្នាទេតែទីលោកចាស់គ្រូបើសិនជាមែនថ្ងៃអសត់ប៉ុន្តែរក្សាសិលអសត់គឺណាសំគាល់បីចំនួនហ្នឹងលោកចាស់គ្រូសូមអរគុណទៀតពីអានិសងក្នុងសាមញ្ញនៅតោះនេះរ៉ាតែរកស៊ីផ្លូវគេនំហើយខាងប្រុសក៏បាត់ចេះប្រពន្ធ
នៅស្វាអាសត្រៃនោះក៏បត់ចិត្តស្វាមីហើយយើងនៅក្នុងបញ្ហាកម្មដែលស្រីនគរសាវីនទីនៅពលនោះគឺលោកមានទីមានម្ចាស់ម្ចាស់នោះមានន័យថាស្រីនោះក៏រស់ស៊ីដោយមានម្ចាស់ពូហើយប៉ុន្តែបើគាត់រស់ស៊ីដោយមានម្ចាស់ពូហើយទេមានន័យថាដូចគាត់នៅក្នុងក្លឹបនៅក្នុងអីអញ្ចឹងមានគេតែងខ្លួនគាត់ចឹងគាត់ទៅយកខ្លួនគាត់ទៅវិនិយោគជាមួយនឹងក្រុមហ៊ុនហ្នឹងចឹងបានមកចែក200មួយម្ចាស់ហ៊ុនហ្នឹងម្ចាស់ក្លឹបហ្នឹងដូច្នេះតម្លៃខ្លួនរបស់គាត់ទៅណាទៅណាគឺលើការសិតឬលើការកំណត់របស់គេដូច្នេះបរិះហ្នឹងនៅទៅក្រឹតហ្នឹងគឺតម្លៃទៅណាទៅណាគាត់មិនមែនជាអ្នកមានសិទ្ធិក្នុងការសម្រេចទេចឹងខ្លួនរបស់គាត់មិនមែនចំណាយខ្លួនឯងហើយស្ត្រីខ្លះគាត់រស់ស៊ីម្នាក់ឯងចឹងគាត់ទៅតែឯងចឹងគាត់អាចមានអីគេគាត់មានប្តីអញ្ចឹងប្តីហ្នឹងអញ្ចឹងមានន័យថាគាត់ខ្លួនគាត់គឺខុសជាមួយស្វាមីហើយហើយតែយើងតែប្រព្រឹត្តខុសជាមួយគាត់ហ្នឹងក៏ខុសដែរគឺព្រោះអីគឺព្រោះមនុស្សស្រីហ្នឹងគាត់មានស្វាមីហើយគាត់ទៅរស់ស៊ីជាខ្លួនឯងអញ្ចឹងមានន័យថាយើងប្រព្រឹត្តខុសជាមួយប្រពន្ធគេតម្លៃហ្នឹងគឺខុសក្នុងជាមួយប្រពន្ធគេនិយាយឡើងតែប្តីគេហ្នឹងអនអនុញ្ញាតអីឲ្យអត់អីទេឲ្យរស់ស៊ីផ្លូវហ្នឹងទៅរស់ទៅប្តីគេអត់មានហាមអត់មានអីទេហ្នឹងគឺសម្ពោះរបស់នាងហ្នឹងគឺបានអនុញ្ញាតពីប្តីហើយហ្នឹងគេអត់អីចឹងតែហ្នឹងឯងចឹងចូលលក្ខណៈហ្នឹងវាដាក់តាមលើតែដល់យើងទៅសួរពីខាងសាមីសិនដល់សាមីអនុញ្ញាតឲ្យរស់ស៊ីចឹងណាអីមែនគឺសូកដែរពីផលទីដែរដែរគឺបញ្ហាទីផ្នែកផ្នែកទីផលនេះទៀតតោះនៃសារាហ្នឹងនោះអញ្ចឹងវាផ្ទុយពីហ្នឹងណាអាសារាហ្នឹងគឺនាំឲ្យមានភាពឈួតនឹងឯងសារាហ្នឹងនាំឲ្យមានភាពឈួតហើយផ្ទុយពីហ្នឹងនេះដោយពីការវាចាក់ហ្នឹងមកមានអានសង35ប្រការដូចច្រើនណាស់ក្នុងលើកមកហើយចាំរៀនដល់មេរៀនក្នុងហាងកសាន្តមានចែកអញ្ចឹងអឺសន្និវិជ្ជាគឺអាចធ្វើឲ្យមនុស្សហ្នឹងមិនមែនជាមនុស្សឈួតប៉ុន្តែបើអានប្រការអាចធ្វើឲ្យមនុស្សឈួតហើយធ្វើឲ្យការទិសាទលូនសាអីទៅទៀតណាមានក្នុងកំពីរកឃើញណាការទិសាទលូនវាអាចដូចទិសាទពូដូចទិសាទអន្ទងមានពួកសត្វអាជើងហ្នឹងណានឹងក៏មកវិការកម្មរបស់អ្នកផឹកហ្នឹងដែរនេះគឺបច្ចុប្បន្នហ្នឹងវាលូនវាផឹកទៅវាតាក្ដោះលេងដៃវាដៃនេះទៅចាក់ស្នែងហ្នឹងក៏ពាក់ព័ន្ធនឹងរឿងសវណ្ណហ្នឹងដែរហើយវាឆ្លាយខ្លៃដែរតែសម្បូរហ្នឹងវាតាមយូរហ្នឹងតែតែអត់សើឯងមកអស់ហ្នឹងរក្សាមិនមែនពីថ្ងៃផងសិតការចំពោះការរក្សានៅក្នុងដីកាលពីយើងប្រសិនជាយើងកំណត់ខែហ្នឹងចូលនៅក្នុងបរិហារយកផងសិតតែប្រសិនជានៅពីយើងថាបុគ្គលណាដែលមានសេចក្តីជ្រះថ្លាហើយរក្សាគោលដៃរក្សាផងសិតប្រសិនរីរីចុះហ្នឹងចឹងលោកអភិជាថាហ្នឹងវាជាបោសប្រភេទណាទេប៉ុន្តែបុគ្គលដែលមានចិត្តដីជាខ្លាក៏ឯងញ៉ាំបោសគ
ការសម្រួលនៅក្នុងសារនឹងឲ្យរីរឿយចប់អញ្ចឹងរសាររីរឿយនឹងសំខាន់យើងនៅគោលដៅថាយើងរសារមិនមែនគិតថានរណីបានអានិសងបែបនេះបែបនោះទេការរសារគឺដើម្បីលះកិលេសក្នុងក្នុងរបស់យើងឧទាហរណ៍ថាហេផោសិតឧទាហរណ៍ពីរឿងណាចាគីរឿងរាំពីរឿងជ្រៀងដល់ថ្ងៃផោសិតបានយើងតមកហ្នឹងដល់ពេលថ្ងៃអត់ផោសិតចាំរាំចាំជ្រៀងនឹងជួយគេចាំរាំជ្រៀងនឹងគេថាអូខេនៅផ្ទះហ្នឹងតមថ្ងៃផោសិតទេថ្ងៃអត់ផោសិតជ្រៀងនៅឯងគេជ្រៀងតែថាអូខេឬក៏អំបែរនឹងជ្រៀងរាំនឹងឯងពីមកគូសាអីគេថាហ្នឹងទេនេះថាថ្ងៃផោសិតបានយើងតមអញ្ចឹងយើងវាអត់មានសិក្សាទៅលើផ្លូវចិត្តរបស់យើងថាយើងធ្វើហ្នឹងដើម្បីអីមិនមែនចាំតែថ្ងៃសិលហ្នឹងសង្រួមទេពីប្រកបដែរគឺយើងត្រូវធ្វើដែរទោះបីថាថ្ងៃហ្នឹងមិនមែនផលសតរមជ្រៀងហ្នឹងវាមិនដាច់ពីផលសតមែនព្រោះមិនមែនពីថ្ងៃផលសតហ្នឹងដែរតែយើងមានការសង្រួមបានពីនោះទៅដល់ណាយើងមើលសង្រួមដើម្បីរក្សានោះខាត់ផ្លូវចិត្តហ្នឹងហ្នឹងឯងមានសងហ្នឹងណាទៀតបាទណាសុខគុណទៀតមានសងពូដែរមានណាតោះអា